Chaជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលពីរបៀបខ្យងអប់ជាមួយទឹកដោះគោឆៅបងប្អូនណាគ្រឿងផ្សំរបស់យើងគឺមានខ្យងមានម្ទេសមានគល់ស្លឹកគ្រៃស្លឹកក្រូចសើចរំដេងទឹកដោះគោឆៅម្សៅស៊ុបស្ករសខ្ទិះដើមខ្ទិះដូងហ្នឹងយើងហ្នឹងបងប្អូនណាតែយើងយកតែខ្ទិះដើមបន្តិចបានណាបងប្អូនទឹកប្រហុកតែបងប្អូនចាប់ផ្ដើមធ្វើទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នាពេលនេះខ្ទះរបស់យើងបានក្តៅហើយណាអញ្ចឹងយើងដាក់គល់ស្លឹកគ្រៃសក្រូចនិងម្ដេងហ្នឹងចូលមុនទៅតមកទៀតគឺយើងដាក់ខ្ទិះរបស់យើងចូលបងប្អូនបន្ទាប់មកគឺយើងដាក់ទឹកដោះគោឆៅមួយកំប៉ុងចូលទៅបងប្អូនណាយើងដាក់ស្ករសមួយស្លាបព្រាចូលម្សៅស៊ុបបងប្អូនយើងដាក់ទឹកប្រហុកបន្តិចចូលផងបងប្អូនណាបន្ទាប់មកទៀតយើងចាំឲ្យទឹកខ្ទិះរបស់យើងទៅដល់គោយើងពុះបន្តិចទៅយើងចាក់ខ្យងចូលទៅបងប្អូនពុះបងប្អូនណាយើងដាក់អំបិលចូលបន្តិចទៅតែបងប្អូនយើងដាក់ខ្យងចូលបងប្អូនបន្តិចយើងឆាតតាប៉ុណ្ណឹងមកយើងក្របវាទុកឲ្យផ្លែទៅបងប្អូនទុកផ្លែទៅបងប្អូនណានេះខមកផ្លែចឹងទៅយើងដាក់មកវិញមកវាពុះបងប្អូនដល់ពេលអញ្ចឹងយើងទុកយើងឆាវាតតែវារៀងខាប់តិចបងប្អូនណាមកផ្លែទៅវាខាប់ហើយទៅដោះគោជាមួយខ្ទិះដូងហ្នឹងហើយសម្រាប់ខ្យងអប់របស់ពួកយើងអាចញ៉ាំជាមួយនឹងជ្រលក់ជាមួយនឹងអំបិលម្រេចក៏បានឬក៏ទឹកត្រីកោះកុងក៏បានដែរបងប្អូនណាទឹកត្រីដែលយើងបានទឹកដែលយើងបុកហ្នឹងក៏បានដែរចាំបងប្អូនទាំងអស់គ្នាពេលនេះខ្យងអប់របស់គោរបស់យើងបានឆ្អិនហើយបងប្អូនណា
ចាអរគុណច្រើនបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំអាប់ទឹកជាមួយនឹងទឹកដោះគោឆាយរបស់ពួកយើងគឺបានឆ្អិនរួចរាល់បងប្អូនណាអាចសាកល្បងធ្វើញ៉ាំបានទាំងអស់គ្នាបើសិនជាចូលចិត្តសូមជួយចុច like និង subscribe channel របស់នេះខ្ញុំមួយផងអរគុណច្រើន